បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំអំពូមីងទាំងអស់គ្នាមកមើលផ្ទះតម្លៃ19000ណាហើយយើងមានបន្ទប់គេង2បន្ទប់ទឹកមួយតោះចង់ដឹងថាស្អាតប៉ុណ្ណាយើងទៅមើលផ្ទះទាំងអស់គ្នានេះនេះបងប្អូនទាំងអស់គ្នាឃើញផ្ទះអត់ស្អាតមែនតើអាពេលដែលខ្ញុំចូលមកអែមមែនតើមកយើងអូយយយនេះបងប្អូនផ្ទះក្នុងក្តីសម័យរបស់ពីណាគេខ្លះបាទតម្លៃត្រឹមតែ19000ទេយើងមានបន្ទប់ គេង2អាយយលុយនេះបងប្អូនបន្ទប់គេស្អាតមែនតើនិយាយរួមមកសំល្មមរស់នៅចាំមើលគេមានបន្ទប់មួយទៀតនេះអាយយបន្ទប់មួយទៀតបងប្អូនអស់នេះនេះស្អាតមែនតើហើយអឺចំពោះតម្លៃ19000នេះយើងមានអឺបន្ទប់គេង2បន្ទប់ទឹកមួយយើងទៅមើលបន្ទប់ទឹកមួយទៀតអូយស្អាតមែនតើ អឺនិយាយរួមទៅផ្ទះប៉ុណ្ណឹងវាល្មមរស់នៅហើយអូនេះយើងអាចទៅក្រោយបានតែកុំទៅ មានបន្ទប់ទឹកទៀតអីយោយនេះបងប្អូនទាំងអស់គ្នាហើយអែមមែនតើអានេះ free អឺផ្កាឈូកឲ្យមួយចានប្រគុណហើយនេះកញ្ចក់ទៀតកប់សេរីអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នា ចង់បានផ្ទះចង់កំងផ្ទះអីមានច្រើនប្រភេទមែនតើតាមតម្លៃអាច តាក់តងទៅពូអីគេទៅពូឈុនហេងបានហើយចាំខ្ញុំដាក់ page ឲ្យគាត់អញ្ចឹងណាបងប្អូនទាំងគ្នាហើយអែមមែនតើនេះនិយាយរួមទៅមកល្មមរស់នៅហ្មងហើយតម្លៃធូរអ្នកគ្នាចំពោះតម្លៃវិញអឺ19000បងប្អូនទាំងគ្នាហើយចំពោះអឺទំហំវិញ6គុណនឹង12បងប្អូនទាំងគ្នាអែមមែនតើចាំមើលខ្ញុំទៅសួរអ៊ីម្ចាស់ទេហាគឺជាអ៊ីម្ចាស់ផ្ទះបាទជំរាបសួរអ៊ីបាទហើយអ៊ីនៅភូមិណាហើយឈ្មោះអីប្រាប់គេតិចទៅ អឺភូមិព្រែកក្តាមមួយខេត្តកណ្ដាលចាឃុំកោះចិន បាទហើយអឺចំពោះផ្ទះនេះគឺប្រហែលអ៊ី19000ត្រូវអត់ ចា19000 ចង់សួរអ៊ីថាពេញចិត្តអត់អ៊ី ពេញចិត្តអូនចា អ្វីដែលសំខាន់ស្អាតសូម្បីតែក្មួយចូលមកក៏ឃើញស្អាតដែរនិយាយរួមទៅ19000ហ្នឹងគឺមានពីរបន្ទប់បន្ទប់ទឹកមួយអ្វីដែលសំខាន់អ៊ីពេញចិត្តអត់ ពេញចិត្តអូន ចិត្តអញ្ចឹងក៏ក្មួយជូនពរឲ្យអ៊ីនៅផ្ទះថ្មីហេងហេងរស់ស៊ីមានបានណាអ៊ីណាអរគុណច្រើនបាទអ៊ីបាទបាទនេះគឺជាសម្ដីអតិថិជនពិតពិតរបស់ម្ចាស់ផ្ទះដែលគេពេញចិត្តអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាត្រូវការផ្ទះអីអាចតាក់ទងទៅ page របស់លោកពូបាន